ហើយថ្ងៃមុននោះឯណាលឹមតិចមេងអាយដូលចង់ផ្ទុះ Facebook មើលអាយដូលទាំង4ចូល final round ស្វាគមន៍មួយផងល្អណាស់ Facebook របស់តាចង់បែកម៉ាននាទីដំបូងណាគឺ 6,600 ប៉ុន្តែដល់វារត់ជិតដល់អា2នាទីឡើងដល់ទៅប្រមាណដណ្ដប់ខេនោះចុងក្រោយដូចជា333កាលពីថ្ងៃក្នុងរយៈពេល24ម៉ោង 333k ចូលមកឡែកហើយក៏វាចូលទៅអា total pay like នៅថ្ងៃនោះ14,700 ជាងព្រោះមានអាផុស like និង total pay like ត្រូវបែងចែកអាហ្នឹងអាមួយគឺ like ជាង 30,000 ប៉ុន្តែទៅវាហូរចូលទៅអា follow ជាមួយយើងកំណើតរបស់វា 14,700 ជាងបាទថ្ងៃនោះប៉ុន្តែនិយាយចឹងថាសម្ដេចតាមិនក៏យកខ្ញុំទៅបង្ហោះហើយយកអាឡៃ like អត់ទេអាហ្នឹង Facebook វាអញ្ចឹងគេចូលចិត្តគឺអាហ្នឹងបានសង្កេតថាលើកនេះអាចនិយាយបានថាជាលើកទី1ដែលគ្មានការចម្រូងចម្រាសក្នុងការឲ្យបន្ទុកសម្រាប់អ្នកវគ្គចុងក្រោយប៉ុណ្ណឹងល្មមហើយគឺល្អហើយតាមានលទ្ធភាពឲ្យបានប្រហែល6លានរៀលម្នាក់ប៉ុន្តែទំប់ដល់បានហើយក៏មានរអាក់រអួលដែរប៉ុន្តែទុំរដ្ឋានោះទុំសម្បត្តិនោះគឺទៅបានវាទៅជាទុំសម្បត្តិនោះល្បីជាងអ្នកជាប់នេះទៅទៀតតែក៏មានការងារធ្វើបានស្អីហ្នឹងហើយឥឡូវនេះចំណូលរបស់ទុំសម្បត្តិច្រើនជាងអ្នកជាប់នេះទៀតអរគុណណាស់ចៅទៅចុះឥឡូវហៅកូនក៏មិនបានដែរហៅចៅប្រៅទៅយើងអបអរសាទរទៅជាតិសាសន៍យើងទេវាអត់អីទេហើយខ្ញុំក៏មិនតាន់ឃើញបកនយោបាយណាមួយមកអបអរសាទរដែរអត់ទេទោះបីជាបានមេដៃមាសពិភពលោកក៏វាមកអបអរសាទរទៅអញ្ចឹងក៏ល្អមួយយ៉ាងដែរគុំតែមកទៅបៃតេកភណ្ឌយើងដាក់ប្រាសាទព្រះវិហារចូលបៃតេកភណ្ឌពិភពលោកក្រោយមកទៅមកព្រៃគប់ចូលបៃតេកភណ្ឌពិភពលោកគ្មានអាណាមួយអបអរសាទរមិនទេនាំជាពាក់គុណខ្ញុំមិនចាំបាច់បង្រៀនតែចេះហែលទឹកទេមិនចាំបាច់ឲ្យចេះហែលទឹកទេប៉ុន្តែគួរណាស់ជាតិសាសន៍ខ្លួនឯងឥឡូវខ្ញុំសូមបង្រៀនតែម៉េះតែតែមួយចុះប្រសិនបើនេះណែលឹមមេងតិចលឹមតិចមេងត្រូវបានបកនយោបាយនេះលើកទឹកចិត្តហើយណាស់តិចមេងគាត់អត់ហ៊ានគ្រប់គ្រងត្រង់មកគណៈបកប្រជាជនព្រោះបកដតីគ្រប់គ្រងគាត់ដែរបើធ្វើនយោបាយឆោតក៏គួរតែឆោតបន្តទៅទៀតចុះកុំលឺអញ្ចឹងធ្វើតាមហ៊ុនសែនថាមេដៃមាសពិភពលោកយើងទៅវាយយកអាប៊ូលយើងទៅវាយយកបានស្ពាយពីប្រទេសណាដូចវាយទៅប្រទេសណាអុកស្រីមុំទៅវាយក្រោយហើយនឹងស្អីពួកនឹងចាំអ្នកកីឡាអូនៅអាមេរិកទៅវាយនៅអាមេរិកយកពីអាមេរិកមកស្ពីមេដៃមាសពិភពលោក2មកទៀត
មានតែខាងគេហៅអ្នកគ្រប់គ្រងរដ្ឋាភិបាលទេដែលគឺការស្វាគមន៍កើតពីនោះអត់អញ្ចឹងទេរឿងហ្នឹងគឺវាសម្រាប់ជាតិយើងពិបាកប៉ុន្តែបើឃើញកំហុសតិចតួចគឺថាទៅហើយមួយហើយប៉ុន្តែយ៉ាងដូចនេះខ្ញុំក៏សូមឲ្យជលោកជំទាវភឿងសក្កណាពិនិត្យឡើងវិញអំពីអបវរកញ្ញាស្រីនេះអូយស្រែកទៅខ្ញុំវាមិនដឹងថាដោយសារវារឿងមួយច្រើនពេកឃើញគេបង្ហោះចុះបង្ហោះឡើងមើលសុំហៅគ្នាមកធ្វើការមើលរឿងហ្នឹងយ៉ាងម៉េចបានវាទៅអញ្ចឹងតំណាងបវត្តតំណាងប៉ោយប៉ែតសិតតែលបែងហ្នឹងគេគ្នាក៏លុបចោលហើយប៉ុន្តែតំណាងសឹងតែគេតត់ចោលរួចហើយអ្វីដែលសំខាន់គឺស្រែកអាឡូពេញទៅទឹកពេញដីអានឹងទៅភារកិច្ចរបស់ក្រសួងវប្បធម៌ធ្វើការភ្លាមណាអត់ទេសុំថ្ងៃក្រោយសុំឲ្យមើលអានឹងឡើងវិញបន្តិចខ្ញុំមិនថាខុសត្រូវយ៉ាងម៉េចទេក៏ប៉ុន្តែមតិមហាជនគឺសម្ដែងនៅការសោកស្ដាយយើងត្រូវស្ដាប់នៅសម្លេងនេះផងស្ដាប់សម្លេងនេះផងហើយធ្វើការកែតម្រូវណាក្មួយដែលជាអ្នកទៅសម្ដែងអត់មានកំហុសទេព្រោះគេឲ្យសម្ដែងមិនទៅតែសម្ដែងចុងទៅសម្ដែងចុងអត់មានកំហុសទេគេឲ្យស្លៀកអីទៅតែស្លៀកតាមគេចុងបើមិនស្លៀកតាមគេវាមិនត្រូវស្តង់ដារប្រកួតអញ្ចឹងវាអត់មានខុសក្មេងៗទៅប្រកួតទេវាខុសអ្នកចាត់ការអ្នកដឹកនាំនិយាយដល់រឿងថតទៅភាពយន្តដែលកំពុងតែថតនឹងថតក្នុងចំណោម1270ឆាកឥឡូវបន្ថែមគាត់ទៅសេបន្ថែមច្រើនឆាកទៀតឥឡូវទៅថតបានជា300ឆាកអញ្ចឹងត្រូវប្រើពេលប្រហែលជាមួយឆ្នាំទៀតទៅរឿងនេះអាចមើលបានរឿងមើលបានម្យ៉ាងកូវីដផងបបាក់ជាងគេគឺបបាក់រកទូមូលហេតុអីទូឥឡូវវាថិតពេកវាស្អាតពេកចាំបាននៅពេលដែលខ្ញុំជួបពួកតួអំតាតល់តែយកក្មួយតួសម្ដែងអ្នកដែលទៅសម្ដែងយកទៅលូតដំ6ខែសិនបានយកមកថតត្រូវបបាក់រអដែងដែលតួខ្លះស្អាតពេកទោះបីលៀបក៏មិនក្តីក៏នៅតែស្អាតរបស់គេបន្តិចទៀតដល់វគ្គកាត់សក់ឥឡូវទៅកំពុងសម្រុកថតវគ្គដែលនៅសក់វែងបន្តិចទៀតកំពុងឮអ្នកចាត់ចែងដឹកនាំរឿងគឺគេវគ្គកាត់សក់ទៅថតឲ្យចប់គ្រប់ខែ9បន្ទាប់ទៅអាវគ្គដែលនៅសក់វែងស្រីសក់វែងដល់វគ្គក្រោយខែ9នេះត្រូវនារីតួតែចូលដើរតួក្នុងរឿងនោះទៅកាត់សក់ខ្លីទាំងអស់ហើយប្របាក់រសម្ភារៈជន់ដើមនោះអាឆ្នាំងចានទៅໄວធ្វើយ៉ាងម៉េចក៏វាមិនទៅដូចដើមដែរតែអ្នកដឹកនាំនិងអ្នកសម្ដែងក៏បានខិតខំជួនកាលថតដល់ម៉ោង2ភ្លឺនោះព្រោះរឿងនោះវារឿងតាក់តងពេលយប់